ព្រះបាទអង្គឌួងប្រសូតនៅឆ្នាំ1961ព្រះអង្គជាបុត្រាពៅរបស់ស្ដេចអង្គឯងព្រះអង្គបានភៀសព្រះកាយទៅគង់នៅប្រទេសសៀមជាង1ទសវត្សព្រះបាទអង្គឌួងត្រឡប់មកស្រុកខ្មែរវិញនៅឆ្នាំ1៨៤១ដែលយើងចាត់ទុកថាព្រះអង្គសោយរាជ្យសម្បត្តិចាប់តាំងពីពេលនោះមកពិតមែនតែម្ចាស់ក្សត្រីអង្គមីនៅមិនទាន់ចូលទីវង្គតនៅឡើយ ដោយសន្ធិសញ្ញារវាងសៀមនិងយួននៅខែធ្នូឆ្នាំ1៨៤៥បានស្រុះស្រួលគ្នាប្រគល់រាជបល្ល័ង្កខ្មែរមកព្រះបាទអង្គឌួងវិញព្រះបាទអង្គឌួងបានទទួលពិធីរាជាភិសេកនៅក្រុងឧដុង្គនាថ្ងៃទី7ខែមិនិនាឆ្នាំ1៨៤៨ក្នុងព្រះជន្មាយុ52ព្រះវស្សាហើយទ្រង់មានព្រះនាមភិថីព្រះបាទសម្តេចព្រះហិរិសាមរាមាអិសរាធិបតីព្រះស្រីសុរិយាពរបរមសុត្រា មហាចក្រពត្តិត្រាធិរាជបរមរាជបន្ទាប់ពីឡើងសោយរាជ្យភ្លាមព្រះអង្គចាប់ផ្ដើមកសាងប្រទេសឡើងវិញដោយថាវិការពីឃ្លាំងរាជវាំងបង្កើតជាស្ថាប័នផ្នែកសង្គមកិច្ចពលគឺប្រជារាស្រ្តក្រីក្រនិងព្រះសង្ឃអាចមកទទួលអាហារស្រស់ស្រូបនិងឆាន់ប្រចាំថ្ងៃព្រះអង្គបានកាត់បន្ថយពន្ធដារនានាហើយសវត្ថិភាពក៏បានកើតឡើងវិញក្នុងប្រទេសដោយព្រះអង្គបានបង្កើតរចនាសម្ព័ន្ធនានាសម្រាប់បង្ក្រាបចោរកម្មនិង បដ្ឋអុក្រិតផ្សេងៗនៅឆ្នាំ1853ព្រះបាទអង្គឌួងបានបង្កើតតុលាការសាលាឧទ្ធរហើយព្រះអង្គតល់ជាអធិបតីលើតុលាការទី2នេះចាប់ពីឆ្នាំ1853បានចាប់ផ្ដើមពិនិត្យសាររើជាទូទៅនៅមេត្រាច្បាប់នានាដោយព្រះអង្គបានចូលរួមយ៉ាងសកម្មព្រះបាទអង្គឌួងបានឲ្យបោះប្រាក់រូបហង្សនៅឆ្នាំ1850ហើយនឹងបានកែប្រែរាជការកិច្ចជាទូទៅព្រះអង្គចាប់ផ្ដើមឲ្យសង់កំពែងនិងផ្លូវគមនាគមន៍ហើយរវាងឆ្នាំ 1850ព្រះអង្គបានបញ្ជាឲ្យមន្ត្រីកែនប្រជាជនឲ្យមកធ្វើកំពែងដីដើម្បីការពារប៉ែកខាងកើតនៃរាជធានីហើយបានយកថវិកាពីឃ្លាំងរាជវាំងឲ្យកសាងផ្លូវថ្នល់ដើម្បីឲ្យរាជអាចដឹកជញ្ជូនភោគផលទៅដល់កំពង់ផែភ្នំពេញព្រះអង្គបានកែទម្រង់ពុទ្ធសាសនាដោយបញ្ជូនគណៈប្រតិភូមានមន្ត្រីសេនាបតីខ្មែរ២រូបទៅកល់ស្ដេចសៀមនៅថ្ងៃទី12ខែមេសាឆ្នាំ1853ដើម្បីសូមឲ្យស្ដេចសៀមបញ្ជូនមកស្រុកខ្មែរ វិញនៅព្រះសង្ឃមួយអង្គដែលមានចំណេះដឹងខ្ពង់ខ្ពស់ខាងព្រះពុទ្ធសាសនាព្រះនាមព្រះមហាបានព្រមទាំងសូមឲ្យយកទាំងគម្ពីរព្រះត្រៃបិដកមកផងនេះបានសេចក្តីថាពុទ្ធសាសនាគណៈធម្មយុត្តនិកាយចូលមកកម្ពុជាតាំងពីពេលនោះមកជនជាតិបារាំងម្នាក់ឈ្មោះ Jean-Ri Mohot បានជួបស្ដេចអង្គឌួងរវាងឆ្នាំ1856បានសរសេរពីរូបសម្បត្តិព្រះអង្គថាព្រះអង្គមានព្រះជន្មប្រមាណ 60 ព្រះវស្សាមានព្រះកាយទាបហត់ក្រអាញ់ ព្រះកេសាខ្លីទឹកព្រះភ័ក្ត្របង្ហាញប្រាជ្ញាញាណវាងវៃនិងមានសន្តានចិត្តល្អព្រះបានអង្គឌួងបានកសាងរាជាណាចក្រឡើងវិញទាំងផ្នែកវប្បធម៌និងផ្នែកសេដ្ឋកិច្ចព្រះអង្គបានរើបម្រាស់ចេញពីការត្រួតត្រារបស់សៀមនិងយួនហើយងាកមករកប្រចាំប្រទេសវិញព្រះអង្គបានចូលទីវង្គតនៅឆ្នាំ1860 ព្រះអង្គមានបុត្រា២អង្គហើយបានឡើងគ្រងរាជ្យជាបន្តបន្ទាប់ព្រះបានអង្គឌួងជាពុទ្ធសាសនិកយ៉ាងខ្លាំងក្លាហើយតាមការស្រាវជ្រាវដែលមានមកហើយស្នាព្រះហស្ថរបស់ព្រះអង្គមានរឿងការកីនិពន្ធនៅឆ្នាំ1815និងច្បាប់ស្រីនិពន្ធនៅឆ្នាំ1837